រំសួស្តីបងប្អូនអរគ្នាតោះមកមើលការសកម្មភាពបងសំណាញ់របស់ខ្ញុំទឹកទីជ្រៅមិនតាន់រីងទេទឹកស្រះជាប់ផ្ទះទេសភាពស្អាតនៅតំបន់នេះអញ្ចឹងបងប្អូនសូមទស្សនាដោយតទៅនៅមកថតអញ្ចឹងអូមកត្រីច្រើនទៅលឿងមកត្រីមួយរំតនេះ